លោកម្ចាស់ការសម្លាប់ខ្លួនឯងជាប់ក្នុងទោសអ្វីទៀតអត់ជាប់ទេទោសសង្គមយើងអត់មានទេសម្លាប់ខ្លួនឯងអត់មានណាមួយវិច័យចាត់ដាក់គុកព្រោះស្លាប់បាត់ហើយនឹងគេអត់វិន័យទេប៉ុន្តែបើនិយាយសួរទោសក្នុងរឿងផ្លូវចិត្តណាអ្នកសម្លាប់ខ្លួនឯងកាត់បាបមួយព្រោះក្នុងគណៈព្យាយាមដើម្បីសម្លាប់ខ្លួនឯងលោកទៅធ្វើដូចចាត់បាបខ្ញុំអ្នកចងកនោះអាប្តីមានស្រីនឹងខូចចិត្តបាបមួយសារហើយអាទៅចងកនោះបាបសារទៀតនឹងបាបពីរដងភាគច្រើនអ្នកលុតទឹកស្ពានអីជាដើមនោះមិនសូវកើតឋានសួគ៌ទេញោមដូច្នេះកុំចណុលវាជ្រើសផ្លូវຕົកចិត្តជ្រើសផ្លូវអឺនិយាយវិញហើយបើគេយកថ្មីអញយកថ្មីដែរប្រាន់បាជាងណាញោមឬថានៅលាវនៅតែឯងក៏បានបបួរក៏បានជាជាងទៅលុតទឹកព្រោះពេលនោះទៅធ្វើបាបមួយជាន់ទៀតហើយញោមសម័យមើលអាក្នុងគណៈដែលយើងកំពុងទៅប្របាក់ចិត្តហើយទៅសម្លាប់ខ្លួនដោយលុតទឹកចូលចំហចងកជាដើមទៀតវាប្របាក់ថែមទៀតណាពីនោះផ្លូវចិត្តភាគច្រើនគឺខ្មៅហើយអត់ល្អទេហើយតែខ្មៅហើយបរិសន្ធិមិនល្អទេអញ្ចឹងណាដែលថាមានទុះមានទុះតែរឿងនោះទេមានទុះតែរឿងផ្លូវចិត្តនោះវាអត់ស្រួលវាបាក់ណាបើនៅក្នុងរឿងច្បាប់របស់វិខុសងអានឹងអាចមានជាអាបាត់ទុកកតសម្លាប់ខ្លួនឯងណាប៉ុន្តែនៅកោះមានបាបមានអាបាត់ពីណាមានសិក្ខាបទណាចៃតែវាកើតបាបខ្លួនឯងនោះមិនត្រូវបាណាទេបាទទេមិនដាច់សិលទេប៉ុន្តែវាបាបប្រកម្មសម្រាប់ខ្លួនឯងក៏បាបប្រកម្មដែរញោមច្រឡំណាក៏ឡមកយើងលើថាបាណាទេបាតាវិរៈមនីនោះសម្រាប់គេចុះយើងមិនមែនជីវិតទេញោមគិតថាបើម្នាក់អង្គុយក្បែរយើងចេះនិយាយនឹងជីវិតទៅចុះយើងនឹងមិនមែនជីវិតទេចុះបើយើងមានចិត្តបន្ទុះចង់ផ្ដាច់អ្នកដែលកំពុងនិយាយនោះឲ្យឈប់មាត់ទៅចុះខ្លួនយើងនឹងមិនបន្ទុះតែទេសម្រាប់ដែរតើអាកោម្នាក់នោះចិញ្ចៀមមកចុះអាកោខ្លួនឯងមិនចិញ្ចៀមដែរឯនោះឈឺចាប់ហើយជួយយើងអត់ឈឺចាប់សម្រាប់សត្វដូចគ្នាតើស្គាល់ទេនោះម្ចាស់នៅក្នុងគ្រួសារមួយចងកបន្តបន្តតើមកពីហេតុអីមកពីគាត់ចងចងមានមកពីហេតុអីព្រោះអាត្មាមិនដែរចងចងមិនអីចងនោះគាត់កើតអីចងចងនោះមនុស្សសញ្ញកំណត់ណាញោមមានពេលខ្លះទៅវាខកបំណងខ្លាំងពេកមនុស្សដែលខកបំណងខ្លាំងពេកប៉ុន្តែបើមានការយល់ដឹងនៅមានអានោះចេះតែមានផ្លូវចេញហើយប៉ុន្តែការខកបំណងដែលកើតចំណានាហើយនៅក្នុងលងងអត់មានជម្រើសទេពួកមនុស្សតែទ្រាំទ្រទុកខ្លាំងពេកទេចេះតែប្រើវិធីមួយគឺវិធីកិច្ចអ្នកសម្លាប់ខ្លួនគឺអ្នកដែលខ្លាចស្លាប់នោះហើយញោមអ្នកដែលខ្លាចទុកច្រឡំមាត់ណារាល់អ្នកសម្លាប់ខ្លួនគឺអ្នកខ្លាចទុកព្រោះអស្អីដែលវាចាក់ក្បាលរាល់ថ្ងៃបើកភ្នែកក៏ឃើញបាត់ភ្នែកក៏ឃើញទៅធ្វើបាបពេកមិនដឹងកិច្ចទៅណាទៅដើរលេងស្រុកក្រៅនៅតាមដល់ទៀតដេកហើយដឹងខ្លួនទៀតលេបថ្នាំឲ្យដេកលក់មកងើបវិញនៅដឹងខ្លួនទៀតអាដៃអាជើងកុំឲ្យនឹកឃើញបាត់ឈឺដៃឈឺជើងនឹកឃើញទៀតដូច្នេះមានតែវិធីងាប់បើងាប់ទៅវាលែងនឹកឃើញពួកខ្លាចទុកហ្នឹងតោះនេះខ្ញុំអ្នកសម្លាប់ខ្លួនពួកខ្លាចទុកហ្នឹងយើងមិនប្រើពាក្យខ្លាចស្លាប់ទេព្រោះខ្លាចវាប្រឆាំងជាមួយនឹងការស្លាប់ហេបើខ្លាចស្លាប់មិនស្លាប់ហើយលោកវាអត់យល់គ្នាណាឥឡូវប្រើពាក្យថាខ្លាចទុកខ្លាចទុកហ្នឹងហើយបានស្លាប់ហ្នឹងគេថាវិធីតល់ច្រកវិធីបំមនុស្សតល់ច្រកវិធីបំមនុស្សតល់ច្រកអត់មែនយើងដោះស្រាយទេគឺមានតែកិច្ចដូចដូចតែខ្មែរយើងកិច្ចរឿងយោបាយអញ្ចឹងខ្ជិលហ្មងកិច្ចយកប្រយស្មានតែកិច្ចឲ្យបាត់ទុកមានណាស្រុកចាប់ទៅចាប់ទៅមកដល់ឥឡូវគេបបួលធ្វើទៅកុំកិច្ចគេបបួលចូលរួមរឿងជាតិចូលរួមទៅតែបើយើងកិច្ចទៀតប្រទេសនឹងបាត់ហើយបរទេសចេះតែកបួលអញ្ចឹងបើយើងកិច្ចរហូត
តែបើយើងចូលរួមគ្នាវាបានខ្លះចេះតែអូប្រទេសនឹងទៅមុខរហូតដល់ធំធាត់ឡើងវិញមានកម្លាំងកំហែងបើថាយើងកិច្ចតែមកអានោះគេយកបានតើនេះខ្ញុំរឿងគាត់ចំកចំអីនឹងរឿងគ្រួសារគេទេយើងមិនតែដឹងថាមានមូលហេតុអីឬគ្រូសុំប្រធានទៀតគាត់សួរថាចំឲ្យបានចិត្តចំតតនេះចឹងអាផ្សេងខ្ញុំចំអត់ថាឲ្យចំកូនក៏ចំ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 ចឹងណាខ្ញុំចូលបើឪស្លាប់បាត់ហើយអញនៅទៅអីខ្ជិលមានឪផងទៅតែទៅគឺគាត់បើពេលគាត់ចំគឺមិនបានខឹងឬចំចំចោតជាចំណោទថាមកវិញមានអតិពលស្អីមួយប្រកបគេប្រកបឲ្យចងចឹងហ្នឹងចាំនិយាយថាចឹងហ្នឹងយើងទៅបកត្រាយចាំមិនកើតថាមកពីចងចងហ្នឹងមកម៉ែក៏ស្លាប់អើក៏ស្លាប់ហើយនឹងនៅទៅអីនឹងចងដែរទៅគណៈសុំយើងតិចពេកនេះគណៈគណៈធ្វើសិតរៀនលេងនឹងមកបារមីផ្លូវក្នុងអីទេមើលបកត្រាយតែមើលណាអើនិយាយភាសាខ្មែរគេហៅថាឈ្នូឈ្នូភាសាខ្មែរហៅថាឈ្នូប៉ុន្តែញញុំត្រូវយល់ថាឈ្នូហ្នឹងណាចាំមិនឥឡូវឧទាហរណ៍ថាអាត្មាកើតមកអញ្ចឹងអាពូអាត្មាចងកដល់ពេលអាត្មាក៏ចងកទៅកូនអាត្មាក៏ចងកទៅតតគ្នាអញ្ចឹងសួរថាម៉េចបានអញ្ចឹងខ្ញុំកណ្ដាលយះហេតុផលកម្មផលឲ្យស្ដាប់បន្តិចអញ្ចឹងបានន័យថាដែលយើងមកកើតមួយគាត់ហ្នឹងយើងវាធ្លាប់សន្សំអកម្មហ្នឹងអាពូហ្នឹងយកដាំទូក្នុងសន្តានចិត្តអាត្មាដាំពូទូក្នុងហ្នឹងដល់ពេលស្រាប់ថាអាពូអាត្មាវាមានពូហ្នឹងដែរដល់ពេលអញ្ចឹងអាពូហ្នឹងក៏រត់រោគ្នាអ្វីយើងសន្សំរត់រោគ្នាអញ្ចឹងបានន័យថាអ្នកធ្វើចងកពីមុនធ្វើសម្រាប់ខ្លួនធ្វើគិតសម្រាប់ខ្លួនអញ្ចឹងវាមានពូជនឹងហើយដល់ពេលប៉ុនណាមួយឲ្យកើតជាមនុស្សប៉ុន្តែអានិស័យដែលខ្លួនសំមកហ្នឹងកម្មនោះវាត្រូវចាត់ចែងយកទៅដាក់ឲ្យកើតកូនតានឹងមកកើតកូនតានឹងអានឹងមួយណាកើតកូនតានឹងមួយហើយដល់ពេលអពុចំពឹបបានដឹងតំណឹងទៅអពុអញ្ចចងកឃើញគំរូនឹងទៀតឃើញគំរូនឹងទៀតវាដិតជឿថែមទៀតវាគូផ្សំនឹងអាកម្មចាស់ដែលយើងមានផងបូផ្សំនឹងអាគំរូបច្ចុប្បន្នទៀតវាផលិតទៅជាចងកបន្តគ្នានឹងហេតុផលញញុំមកប្រថែមប៉ុណ្ណឹងសំណួរមួយនេះថាម៉េចឯកណាមានសំណួរហេតុអីស្រុកខ្មែរបោកគេច្រើនហើយបោកគេហើយច្បាប់ធ្វើការរួមជាងការអាមេរិកមួយលោកបោកផ្លិតអង្គញាលោកខ្យល់ក៏ច្រើនគួរពុំគួរអានឹងតោះសួរអ្នកអនុវត្តការងារសួរអាត្មាមិនដឹងបើញោមយល់ថាគេមិនអនុវត្តវាតោះសួរអ្នកអនុវត្តនោះព្រោះសួរនេះអត់មានសិទ្ធិអំណាចការអនុវត្តសួរមិនកើតឆ្លើយមិនកើតឆ្លើយថាគេមិនចង់អនុវត្តទេឆ្លើយជួគេមិនបានមិនដឹងថាគេមិនចង់អនុវត្តបើឆ្លើយថាមកពីគេត្រូវជឿមិនអនុវត្តអានកាច់មូលគេថែទៀតមិនក៏ដឹងថាគេចូលជឿបើយើងឆ្លើយដល់បើយើងគិតខ្លួនឯងលេងថាមកពីគេយល់ថានឹងមិនបោកណាអីវាជាសេរីភាពជាជំនឿសាសនាអីចឹងណាគេមិនយល់ថាបោកអីផងខ្លះឯងអ្នកពេញចិត្តមកកណោដូច្នេះមិនទៅជឿខុសកើតអញ្ចឹងបានអាត្មារុញហេតុផលថាសំណួរបែបហ្នឹងលុះទៅសួរអ្នកអនុវត្តការងារបើច្បាប់គេមិនអនុវត្តវាតោះយើងត្រូវសួរថាហេតុអីបានជាគេមិនអនុវត្តមិនមែនសួរអាត្មាឯងបើសួរអាត្មាអាត្មាគ្រាន់តែឲ្យហេតុផលជាការគិតទេណាវាមានកត្តាច្រើនណាស់កត្តាទី1ដោយសារថាច្បាប់ដែលនិយាយពីរឿងហ្នឹងចំច្បាប់ដែលចែងពីរឿងបែបហ្នឹងវាអត់ទាន់មានហើយតាមគោលការណ៍នៃច្បាប់ដរាបណាមានត្រាច្បាប់អត់ទាន់ចែងទេទោះឈ្មោះថាអត់ទាន់មានទេទោះធ្វើអីក៏ដោយបើមានត្រាច្បាប់មិនទាន់បានចែងទេទោះដូចអត់មានអញ្ចឹងទុកថាមានដរាបណាច្បាប់មិនទាន់ចែងទោះបីថាយើងយល់ថាអង្គើនោះជាអង្គើបោកដែរប៉ុន្តែច្បាប់អត់ទាន់បានដីឡើយនឹងដូច្នេះឈ្មោះថាអត់មានបាត់ល្បើសទេអញ្ចឹងបើច្បាប់ក្នុងរឿងសាសនារឿងអីបោកតាមរយៈមនោគមវិជ្ជាបោកតាមរយៈប្រមូលលួយប្រមូលកាក់អីអញ្ចឹងយើងយល់ថាបោកណាប៉ុន្តែច្បាប់អត់ទាន់បានមានចែងទៅនឹងផងដូច្នេះឈ្មោះថាពួកគេមានកំហុសទេអត់ទេ
នឹងហើយផលជាដើមដូច្នេះលោកទទួលអ្នកអនុវត្តការងារឡើងមើលសំណួរផ្សេងទៀតក៏លោកញោមត្រូវការសួរណាសំណួរបែបហ្នឹងឆ្លាតកាទេតោះទៅសួរខ្ញុំសួរខុសមនុស្សលោកម្ចាស់បើមានគេចូលស្ដាប់យើងបើមានគេចូលមកស្ដាប់យើងនឹងធ្វើបាបទឹកចិត្តដែលយើងជូនការវិបាកនឹងទទួលខ្លាំងណាស់តែយើងគួរបន្តទៀតឬអត់ខ្ញុំសួរបែបហ្នឹងវាតោះតើខ្ញុំសម្រេចខ្លួនឯងខ្ញុំយល់ថារឿងហ្នឹងមានតម្លៃគួរបន្តទៀតអត់មិនមែនសួរអាត្មាទេបើខ្ញុំសួរអាត្មាអូថោះតើខ្ញុំអាត្មាប្តីញោមអីទៅណាមកពិភាក្សាគ្នាថារឿងមានតម្លៃទៀតអត់ដែលយើងគួរបន្តវានៅលើញោមហ្នឹងខ្ញុំមើលរឿងហ្នឹងមានតម្លៃអត់អូថោះគេធ្វើបាបចិត្តញោមសពគ្រប់គេបោកប្រាស់សពគ្រប់តើវាមានមូលហេតុអីបានខ្ញុំលះបុគ្គលហ្នឹងបានខ្ញុំជាប់ស្អីគេបានខ្ញុំទាត់ចោលនៅហ្នឹងកើតបុគ្គលបោកប្រាស់សោះហ្នឹងចោលសោះហ្នឹងមនុស្សទុច្ចរិតសោះហ្នឹងញោមទៅមានមនោចេតនាឡៃអីក្នុងរឿងហ្នឹងបើគេធ្វើបាបញោមញងដោយគ្មានគោរពលក្ខខណ្ឌគ្មានយល់សិលធម៌ឯផងវាបញ្ហានៅត្រង់ញោមវិញតែយើងលេបឆ្នាំខុសយ៉ាងម៉េចបានទៅតាកទៀមក្នុងរឿងហ្នឹងម្លេះដូច្នេះរឿងសម្រេចថាបន្តទៀតឬបន្តទៀតលើញោមហ្នឹងបើគេអាកកញោមហើយញោមនៅបន្តទៀតក៏ព្រមអាហ្នឹងរឿងរបស់ញោមធម្មតាមានថាមិនកើតបើគេជន់ជើងបោចសក់អីខ្ញុំនៅបន្តទៀតខ្ញុំយល់ថាគួរបន្តបន្តទៀតទៅបើយល់ថាវាអត់មានតម្លៃទេវាអត់មានប្រយោជន៍ទេវាអត់មានខ្លឹមសារទេវាមិនត្រូវទេវាមិនតំណងទេអញទៅចូលរួមគ្រប់គ្រងរឿងអាក្រក់អញ្ចឹងទៅអីកាន់ជើងបុគ្គលអញ្ចឹងទៅអីជ្រោកចោលទៅអីជ្រោមជ្រែងអាសេរពឹសទៅអីខ្ញុំក៏លះវាចោលទៅវានៅលើញោមហ្នឹងញោមជាមនុស្សបែបម៉េចបានជាគិតថាគួរបន្តទៀតនោះណាតោះណាខ្ញុំញ៉ឹងវានៅលើញោមទេមិនមែននៅលើអ្នកឆ្លោយទេនៅលើញោមខ្ញុំគួរបន្តទៀតអត់បើជាអសេរពឹសទេគួរបន្តដែរទេបើញោមថាអានឹងឆ្លោយជួសសិនណាខ្ញុំកណាអសេរពឹសក៏បន្តហ្នឹងរឿងតម្លៃរបស់ញោមទេមនុស្សប្រភេទញោមស្របតែអសេរពឹសឲ្យនៅតែចិញ្ចឹមទៀតឲ្យចាប់ទៅចោះនឹងធ្វើម៉េចបើយើងចង់ពួកមនុស្សពួកខ្លះចង់ដែរណាទោះបីដឹងថាវាអាក្រក់យ៉ាងក៏ដោយនៅតែកាន់ជើងនៅតែការពារនៅតែចិញ្ចឹមនៅតែត្រូវអញ្ចឹងនឹងធ្វើម៉េចជំរឿរបស់អ្នកឲ្យចាក់ទៅតែបើញោមថាអសេរពឹសគួរអញ្ចឹងវាទេអាគុំបលែងទៅគុំគ្រប់ត្រូលវាទៀតវានៅលើញោមខ្ញុំយល់ដែរមិនមែនលើអាត្មាទេនៅលើញោមដូចមានសំណួរអីទេខ្ញុំឆ្លើយអស់មកញោមសួរចាំម៉ោងហើយឆ្លើយរឿងជែកជ្រុយតិចដូចមិនមានទេយ៉ាងបណ្ដងសិនចាស់ចាំមើលពេលក្រោយទៀតញោមអធិស្ឋានផងចាំមើលពេលក្រោយទៀតឡាយរឿងយូរបន្តិចចាំមើលពេលក្រោយទៀតណាអូមានមកសនុទៀតណាឥឡូវកែបន្តិចជួយបញ្យលម្ដងទៀតឧបនិស័យនិងនិស័យញោមហ่ะយើងអាចនឹងច្រឡំពាក្យខ្មែរអាត្មាឃើញច្រើនហើយចាស់និយាយថាខ្ញុំមាននឹងនិស័យនឹងបងឯងខ្ញុំមាននិស័យនឹងនេះនឹងនោះនិស័យឧបនិស័យគាត់ថាខ្ញុំមានឧបនិស័យបងបងឯងមានឧបនិស័យនឹងចេះនឹងចុះខ្ញុំដឹងឧបនិស័យស្អីដែរឧបនិស័យមិនមែនស្អីដែលមានពីឥឡូវទេឧបនិស័យគឺស្អីដែលយើងធ្លាប់ធ្វើនោះអាស្អីដែលកន្លងទៅយូរហើយដែលយើងធ្លាប់សំគេហៅថាឧបនិស័យដល់ពេលយើងសំស្អីច្រើនទៅលទ្ធផលក្នុងពេលឥឡូវវាបានជាស្អីមួយបានទីជំនាញបានជាភាពស្ទាត់បានជាភ្នត់អានោះថាតែនិស័យតោះណាអូថោចេះឆាប់យល់អូថោតាក្មេងម្នាក់ពីតូចចំណូលទៅកាន់សភើគូរូបក្វេងក្វាងក្វេងក្វាងវាសំថាអញ្ចឹងឲ្យតែដាក់គូតអង្គុយពេលណាក្មេងនឹងដឹងតែកាន់បិទហើយនឹងกระดาษគូ
រៀនគូមករហូតគូអីក៏ដឹងតែរៀនគូសមសមហើយវាចំណូលយ៉ាង4 10 20ឆ្នាំអានោះគេហៅថាឧបនិស្ស័យអានសមណាដល់ពេលក្នុងថ្ងៃហ្នឹងក្មេងនេះដែលមានអាយុ20ឆ្នាំទៅហើយវាជំនាញខាងគូហ្នឹងហ្មងវាបកកាយខាងគូគ្រាន់តែមើលភ្លែតគូបានភ្លាមហ្មងអាហ្នឹងរដ្ឋនិស្ស័យនៅក្នុងពុទ្ធសាសនាប្រសាមពុទ្ធប្រើពាក្យថាត្រួតមើលឧបនិស្ស័យសំដែងធម៌ប្រោសតាមនិស្ស័យពេលដែលព្រះអង្គរៀបប្រោសណាម្នាក់ត្រួតមើលអតីតកាលបន្តនឹងធ្លាប់ខ្វាយទៀនទេធ្លាប់រសាសិលទេធ្លាប់ស្ដាប់ធម៌ទេធ្លាប់ចម្រើនភាវនាទេត្រួតមើលអាចារ្យរបស់គេថាត្រួតមើលឧបនិស្ស័យធ្លាប់សំអីខ្លះណោះដល់ពេលត្រួតដឹងហើយថាអូអ្នកនឹងបានខ្វាយទៀនមកច្រើនណាអ្នកនឹងរសាសិលមកបានច្រើនណាដូច្នេះនឹងសំដែងធម្មទេសនាណាឲ្យត្រូវនិស្ស័យគឺត្រូវនឹងស្អីដែលគេជំនាញក្នុងព្រះឡើងនេះបើគេសំបែបហ្នឹងឥឡូវនឹងប្រហែលជាគេសបោអញ្ចេះដូច្នេះអញនឹងបន្ថែមទៅឲ្យត្រូវនឹងអាស្អីដែលគេកំពុងអាសបោហ្នឹងហ្នឹងគេហៅថានិស្ស័យតោះនេះខ្ញុំបើយើងប្រាប់ពីនិស្ស័យត្រូវជាងខ្ញុំមាននិស្ស័យខ្ញុំមាននិស្ស័យបែបណាយ៉ាងបងឯងមាននិស្ស័យដូចខ្ញុំក៏ព្រោះពួកយើងបានសំឧបនិស្ស័យដូចគ្នាយេបានត្រូវព្រោះនេះតែយើងប្រើពាក្យនឹងច្រឡំច្រឡំនេះសាមយល់នៃពុតវាអាស័យដែលមានទៅពេលឥឡូវមិនឧបនិស្ស័យទេនិស្ស័យអាស័យដែលយើងសំដែលនាំឲ្យយើងមកអញ្ចឹងអានឹងឧបនិស្ស័យដល់ពេលអាស័យដែលមានដើម្បីផ្សារភ្ជាប់គ្នាហ្នឹងបន្តទៀតហ្នឹងគេហៅថានិស្ស័យប៉ណ្ណឹងទៅចោះស្បាយគុំលាលោកចាស់គ្រូអង្គដល់ប៉លាខ្ញុំបាទចាំពេលក្រោយទៀត